ជំរាបសួរប្រិមត្តទាំងអស់គ្នាប៉ាម៉ាក់គ្រប់រូបតែងតែចង់ឲ្យកូនកូនបានល្អចាជាក់ស្ដែងទម្លាប់នៃការចិញ្ចឹមកូនគឺមានខុសៗគ្នាទៅតាមស្ថានភាពនៃគ្រួសារនីមួយៗក្នុងនោះគេសង្កេតឃើញមានសកម្មភាព4របស់ប៉ាម៉ាក់ដែលចេះឥទ្ធិពលអាក្រក់ដល់កូនកូនដោយមិនដឹងខ្លួនទម្លាប់4នេះតែងចេះឥទ្ធិពលអាក្រក់ដល់កូនដោយមិនដឹងខ្លួនទង្វើនឹងអាកប្បកិរិយារបស់ប៉ាម៉ាក់មួយចំនួនអាចមានផលប៉ះពាល់ដល់កូនកូនជាទីស្រឡាញ់ការទម្រើសកូនហ៊ូហេតការប្រដៅកូនតាមអារម្មណ៍ឬការស្ដែងចេញនៅទង្វើនិងពាក្យសម្ដីមិនសមរម្យរបស់ប៉ាម៉ាក់គឺសុទ្ធសឹងជាកត្តាដែលធ្វើឲ្យជះឥទ្ធិពលមិនល្អដល់កុមារដោយមិនដឹងខ្លួនជាក់ស្ដែងមានទម្លាប់ជាច្រើនរបស់ប៉ាម៉ាក់ដែលបង្កឲ្យមានការប៉ះទង្គិចដល់កុមារទាំងផ្លូវចិត្តនិងកាយព្រោះជាបញ្ហាជាក់ស្ដែងដែលឧស្សាហ៍កើតមានឡើងនៅក្នុងសង្គម1ប្រៀបធៀបកូនទៅនឹងអ្នកដទៃទម្លាប់មិនល្អមួយដែលប៉ាម៉ាក់គ្រប់រូបដាច់ខាតមិនគួរធ្វើនោះគឺការប្រៀបធៀបកូនរបស់ខ្លួនទៅនឹងអ្នកដទៃមិនថាការប្រៀបធៀបនោះក្នុងគោលបំណងល្អឬគ្រាន់ចង់លើកទឹកចិត្តកូនក៏ដោយព្រោះថាការធ្វើបែបនេះអាចជះឥទ្ធិពលដល់កុមារដូចជាបាត់បង់ទំនុកចិត្តលើខ្លួនឯងធ្វើឲ្យពួកគេមានសម្ពាធផ្លូវចិត្តធ្វើឲ្យមានការគំគួនលើអ្នកដទៃនឹងងាយចុះចាញ់ក្នុងការបំពេញកិច្ចការអ្វីមួយផ្ទុយទៅវិញវាអាចជាអាវុធសម្រាប់សេចក្តីសុខនិងភាពជឿជាក់របស់កូនអ្នកទៅវិញទេ2ប្រដៅកូនដោយប្រើអារម្មណ៍ការពៀនប្រដៅកូនគឺជារឿងចាំបាច់តែការប្រដៅកូនខុសទំនងក៏អាចក្លាយជាកំហុសដ៏ធំមួយរបស់អាណាព្យាបាលដែរសូមជៀសវាងដាច់ខាតពីការវាយដំឬការជេរប្រមាថកូនទោះបីជាពួកគេបានសាងកំហុសក៏ដោយដើម្បីជៀសផុតពីទម្លាប់មិនល្អនេះប៉ាម៉ាក់គួរទុកពេលឲ្យខ្លួនឯងដើម្បីរំងាប់ចិត្តខឹងមុននឹងរកខុសត្រូវនិងវិធីសាស្ត្រដើម្បីនិយាយពីប្រដៅកូន3ប៉ាម៉ាក់ឆ្លោះប្រកែកគ្នានៅមុខកូនប៉ាម៉ាក់មួយចំនួនយល់ថាការឆ្លោះប្រកែកគ្នាគឺជារឿងធម្មតាហើយពួកគេអាចធ្វើវាបាននៅគ្រប់ទីកន្លែងទាំងអស់ដោយមិនចាំបាច់គិតដល់ផលវិបាកនោះឡើយជាពិសេសប៉ាម៉ាក់ដែលមានកូនតូចៗច្រើនគិតថាពួកគេនៅតូចណាស់ដូចនេះមិនទាន់យល់ដឹងនៅអ្វីដែលកើតឡើងជុំវិញខ្លួននោះទេយ៉ាងណាមិញការគិតបែបនោះគឺខុសទាំងស្រុងយោងតាមការស្រាវជ្រាវសម្បីតែកុមារអាយុ6ខែក៏អាចយល់ថាប៉ាម៉ាក់របស់ពួកគេកំពុងមានចំនួនឬអត់ដែរដូច្នេះយកល្អអាណាព្យាបាលគ្រប់រូបជាយឹមកុំបង្ហាញនៅទង្វើទាំងនោះឲ្យកុមារឃើញឬស្ដាប់ឮឲ្យសោះជៀសវាងនៅផលវិបាកដូចជាកុមារលែងមានអារម្មណ៍សប្បាយរីករាយដូចមុនកុមារគិតថាចំនួនប៉ាម៉ាក់គឺជាកំហុសរបស់ខ្លួនកុមារចាប់ផ្ដើមបញ្ចេញអាកប្បកិរិយាមិនសមរម្យកុមារខ្លាចរអានឹងសម្លេងខ្លាំងៗព្រមទាំងអាចវិវត្តទៅជាជំងឺបាក់ទឹកចិត្តជំងឺថប់បារម្ភនិងជំងឺផ្លូវចិត្តផ្សេងៗទៀត4បិទសិទ្ធសេរីភាពរបស់កូនទោះក្នុងបំណងចង់ឲ្យកូនល្អក្តីតែការធ្វើបែបនេះអាចប៉ះពាល់ដល់កុមារយ៉ាងខ្លាំងទង្វើហួងហៃហួហេតរបស់ប៉ាម៉ាក់រួមមានការដាក់កំហិតលើគ្រប់រឿងរ៉ាវក្នុងជីវិតកូនចង់គ្រប់គ្រងលើមជ្ឈដ្ឋានជុំវិញនិងមនុស្សដែលកូនអាចរាប់អានបានហួងហៃជ្រុលហួហេតលើជំរឿននិងការសម្រេចចិត្តរបស់កូនបាត់សិតក្នុងការដើរហើរឬធ្វើអ្វីអ្វីដែលកូនស្រឡាញ់ព្រោះគិតថាគ្មានសុវត្ថិភាពទង្វើទាំងនេះអាចផ្ដល់នូវផលប៉ះពាល់ដល់កុមារជាច្រើនដែលក្នុងនោះរួមមានកុមារបាត់បង់ជំនឿចិត្តលើខ្លួនឯងកុមារអាចកើតជំងឺបាក់ទឹកចិត្តគ្មានភាពច្បាស់លាស់លើការសម្រេចចិត្តខ្លួនឯងត្រូវការទាមទារការយល់ស្របពីអ្នកដទៃគ្រប់ពេលនិងអាចឈានដល់ការមិនស្ដាប់បង្គាប់ឬព្យាយាមធ្វើទង្វើមិនគប្បីលើសដើមក៏មានចាសូមយកចិត្តទុកដាក់ឡើងវិញលើរបៀបរបបនៃការទូមាននិងចិញ្ចឹមបីបាច់ថែរក្សាកូនដើម្បីកុំឲ្យលេចចេញនៅសញ្ញាអវិជ្ជមានទាំង4ដោយដែលបានជម្រាបជូនខាងលើមុននេះក្នុងនោះមានដូចជាពាក្យសម្ដីនិងរឿងផ្សេងៗទៀតដែលវាសុទ្ធតែអាចថតទុកនៅក្នុងក្រសែភ្នែកនិងអារម្មណ៍របស់កូនកូនរបស់លោកអ្នកចាសូមចាំថាសកម្មភាពប្រចាំថ្ងៃរបស់ប៉ាម៉ាក់ប្រៀបដូចជាកញ្ចក់ដែលឆ្លុះបញ្ចាំងពីអ្វីដែលកូនកូនរបស់លោកអ្នកនឹងយកតម្រាប់តាមទៅថ្ងៃមុខបើពេញចិត្តសូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗនៅពេលក្រោយនៅពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលា